ស្រីឈឺស្មា3ខែណោះណា ចា អញ្ចឹងករណីឈឺស្មាដែលយើងអាសាជួបចំពោះអ្នកជំងឺទឹកនោមផ្អែម អត់លី អញ្ចឹងគាត់ឈឺ3ខែរបៀបអញ្ចឹងងាយជាប់គាំងស្លាកស្មាអញ្ចឹងអ៊ំមើលអ៊ំលើកមើលគាត់លើកបានប៉ុណ្ណឹងស្មាគាត់ណាលើកបានប៉ុណ្ណឹងគាត់អាចលើកអស់បានបើដៃឈឺដៃស្ដាំគាត់លើកអស់បានណា ចា តែសម្រាប់ដៃឆ្វេងគាត់លើកបានតែប៉ុណ្ណឹងករណី បែ បែបហ្នឹងគឺ បានន័យថាគាំងស្លាកស្មាគាំងស្លាកស្មាសម្រាប់គាត់កពត់ទៅក្រោយគាត់បានដែរអញ្ចឹងករណីដែលអាសាជួបលើនៅជំងឺឈឺស្មាហើយមានទឹកនោមផ្អែមមួយចំនួនគឺងាយគាត់ឈឺតាមមួយខែអ្នកខ្លះឈឺតែ2 3អាទិត្យហ្នឹងដឹងហើយស្មាគេលើករួចគាំងហ្មងណា បើដៃនឹងដាក់មកនេះបានត្រឹមនេះ បាទសម្រាប់គាត់ដាក់ដៃប៉ុណ្ណេះបានត្រឹមហ្នឹងឯណាបាទជាពិសេសគាត់លើករួចហើយឥឡូវសម្រាប់សម្រានយកក៏ឈឺណាណាសម្រានយកក៏ឈឺណាអូន ចា ក៏សម្រានយកក៏ឈឺដែរអញ្ចឹងបោះដៃចូលឡើងបានឈឺស្មាខ្លាំង។